ហើយ ណា ឆាលីចង់ហួសមួយម៉ាមិញប្អូនអត់ ចង់ខួ ចង់ហួសហ៎កូន ណា អញ្ចឹងកូនត្រូវស៊ូស៊ូណាកូនណាម៉ាមីយកកូនទៅព្យាបាលទៀតកូនណាហើយឆាលីស្រឡាញ់ប្អូនអត់កូន ណា ស្រឡាញ់ខ្លាំងអត់កូន ណា ស្រណោះសម្ដីឆលីថាចង់រស់ខណៈម្ដាយបានត្រឹមពលពាក្យបែបនេះទៅកាន់កូនប្រុសមហាជនក្តុកក្តួលរំជួលចិត្តមានតែពាក្យជូនពរឲ្យឆាប់ជាពីជំងឺដ៏កាចសាហាវបន្ទាប់ពីបានស្ដាប់សម្ដីអូនឆលីថាចង់រស់ព្រោះស្រឡាញ់ប្អូនខណៈម្ដាយបានត្រឹមបង្ហោះសារបែបនេះថាទោះដល់ចំណុចណាក៏ម្ដាយមិនបោះបង់កូនម្ដាយតស៊ូជំនះព្រោះកូនមិនចង់ទៅណាឆ្ងាយពីម្ដាយទេកូនប្រឹងចង់រស់ណាស់ហើយអ៊ំពូមីងបងបងនៅពីក្រោយជួយកម្លាំងចិត្តធម្មពលដល់កូនស្របពេលជាមួយគ្នានោះផងដែរម្ដាយបង្កើតឆូលីក៏បានរៀបរាប់បន្ថែមទៀតថាកូនប្រុសរបស់ខ្លួនមិនអាចយកទៅព្យាបាលនៅអាមេរិកបានទេនេះបើតាមសារបង្ហោះម្ដាយបង្កើតឆូលីបានឲ្យដឹងថាគោរពជម្រាបសួរអំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាចង់បញ្ជាក់ជម្រាបប្រាប់បងប្អូនថាឆូលីមិនអាចទៅព្យាបាលនៅអាមេរិកទេព្រោះដោយសាររយៈពេលយូរនៅក្នុងការរត់ឯកសារដូច្នេះហើយឆូលីមិនអាចទ្រាំទ្របានត្រូវទទួលការព្យាបាលឆាប់រហ័សតាមដែលអាចធ្វើទៅបានប៉ុន្តែឥឡូវនេះមានដំណឹងដ៏ល្អមួយឆូលីបានទទួលដំណឹងថានឹងទទួលបានការព្យាបាលនៅប្រទេសម៉ាឡេស៊ីទីក្រុងកូឡាឡាំពួរក្នុងរយៈពេលឆាប់ៗខាងមុខនេះសូមអរគុណដល់ទឹកចិត្តពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តឆូលីនិងតែងតែលើកទឹកចិត្តគាត់សង្ឃឹមថាឆូលីនឹងបានធូរស្រាលល្អប្រសើរ។